សាធុសាធុស្ថិតនៅក្នុងថ្ងៃ15កើតខែពិសាខឆ្នាំខាលចតវាស័កពុទ្ធសករាជ2566គ្រិស្តសករាជ2022ថ្ងៃនេះដែរគឺជាថ្ងៃបុណ្យបព្វជានិងពុទ្ធិវិសេសដាតកណានុពទានបានប្រព្រឹត្តឡើងអាស្រ័យលោកតាឧបាសកនាមសឿនិងលោកយាយឧបាសិកានាមយឹងព្រមទាំងម្ដាយឪពុករបស់នាងនាមសុងព្រាវនៅភូមិថ្មីស្រីភ្នោតត្បូងស្រុកភ្នោតដាច់ខេត្តប្រតប៉ាំងយើងហៅថាខេត្តទៅវិញបានបបួសជួនកុលបុត្រក្នុងត្រកូលហើយក៏ដង្ហែទៅកាន់វត្តសាគរគ្រីកោះកើយភ្នរាំងទទួលបព្វជិកម្មបានអញ្ចឹងសូមញាតិញោមពុទ្ធបរិស័ទបងប្អូនប្រិយមិត្តទាំងអស់រងចាំតាមដានទស្សនាដោយរីករាយបានសូមគ្រប់ជីងThank you.
រៀបចំហ្នឹងបានណាបាទឥឡូវសូមគណៈកម្មការជិះពីជុំខាងក្រៅជិះជុំខាងក្រៅជិះវិលរៀបរយដើម្បីបន្តប្រព័ន្ធនឹងឯងតម្រង់ហើយសូមបញ្ជាក់ជូននៅដំណាលោកក្រុមក្រេងតាក្រេងនឹងយើងដើរពីខាងក្រោយលោកបន្តគ្នាតាមក្រុមដើរទៅដើម្បីបន្តបន្តបរិយាកាសបាទវិធីដំណើរជិះទៅតាមដំណើរថ្ងៃនេះអាចតាមគណៈកម្មការយើងនៅជួយតាមដានការជឿជួយរៀបរយបរិយាកាសលោកជឿជួយកម្ពុជាចង់ជ្រៀតកម្ពុជាបានមូលតាមការធ្វើដំណើរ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 តាមI'm sorry.
ៀងក្មួយទៅតាជើងដែរThank you.
ោះអើយគ្នាយើងសោះគ្នាយើងវាយកាចគ្នាយើងវាច្រើនតិចចុះមិនដែលវាអូគេស្គាល់ច្រើនI'm not going to do that.